ជំរាបសួរប្រិយមិត្តបុគ្គលទាំងអស់គ្នាមកថ្ងៃនេះគឺប្លាយជើងរដងដោយខ្ញុំចង់និយាយពីការប្រកួត E Cambodian Premier League របស់យើងនៅពេលនេះឈានចូលដល់វគ្គផ្ដាច់ព្រ័ត្រហើយ ថ្ងៃផ្ដាច់ប្រត់តែម្ដងបន្ទាប់ពីយើងឆ្លងកាត់ជំរុះអស់ច្រើនសប្ដាហ៍មែនតែនទំរំតែមកដល់ថ្ងៃផ្ដាច់ប្រត់នេះដូចជ្រើសថ្ងៃផ្ដាច់ប្រត់យើងនឹងធ្វើឡើងនៅថ្ងៃទី17ត្រូវនឹងថ្ងៃអាទិត្យខែមិនិលឆ្នាំ2024បងប្អូនកុំភ្លេចតាមដានទូរស័ព្ទទាំងអស់គ្នាចាប់ពីព្រឹកតទៅប្រហែលជាម៉ោង9ឬក៏ម៉ោង10ខ្ញុំអត់ច្បាស់ថាម៉ោងប៉ុន្មានច្បាស់តែដឹងថាពិព្រឹកតទៅនឹងមានការប្រកួតហើយ មានធ្វើការឡាញនៅលើ pack e-c vl ក៏ដូចជា cambodian premier league ដូចគ្នាផងដែរបងប្អូនអាចងង់ចាំទស្សនាប៉ុន្តែបើសិនជាចង់តែទស្សនាផ្ទាល់អាចទៅទស្សនាបានដូចគ្នានៅ the blue sport ចូលរួមដោយសេរីសម្រាប់ប្រិមတ်ដែលនៅភ្នំពេញអាចទៅទស្សនាបាននៅម្ដងសែនសុកនឹងភាកចើនបងប្អូនញ៉ឹងស្គាល់បាទ blue sport ចឹងកន្លែងធំមែនទេតែម្ដងទៅប្រមាណ100អ្នកក៏ដាក់ចុះដែរសូមអញ្ជើញមកប្រិមတ်ស្នេហាវិស័យប៉ះយើងទាំងអស់គ្នាទៅទស្សនាទាំងអស់គ្នាតែម្ដងមិនខានអ្នកលេងប៉ះ console ប៉ះរបាងអីយើងចូលរួម ความโกร បាសនីការប្រកួតមួយនេះទទួលបានការទុសាណារច្រើនទុសាណាទាំងទុសាណាផ្ទាល់និងទុសាណាតាមផ្លាយច្រើនខ្ញុំជឿថាយើងនឹងមានប្រតិការដ៏ធំបន្ថែមទៀតនៅឆ្នាំឆ្នាំឬក៏រដូវកាលក្រោយៗទៀតមិនថាប៉េសកុងសូលឬក៏អាចនឹងមានម៉ូប াইল ដែលຈະប្រតិការធំនេះគឺជាប្រតិការធំមែនទែនដែលខ្ញុំមិនដែលធ្លាប់ឃើញតាំងពីមុនមកនៅក្នុងប្រទេសកម្ពុជាយើងដែលរៀបចំធំនៅសាលធំមែនទែន Blue Spot បងប្អូនដឹងហើយហើយមានឆាកមានអីនិយាយទៅมันខុសពីការប្រកួត Mobile Legend มันខុសពីការប្រកួត PUBG បងប្អូនធ្លាប់តែឃើញគេមានការប្រកួតជា steak ជាអីហ្នឹងពេលនេះ e football បាទអព្គុនដល់ Camden Premier League ដែលធ្វើឲ្យវាលេចរូបរាងដែរប៉ុន្តែក៏ត្រូវការអ្នកគ្រប់ត្រូលដែរអ្នកគ្រប់ត្រូលពិតជាសំខាន់ចឹងគុំភ្លេចណាទស្សនាទាំងអស់គ្នាបាទសន្តិការទស្សនាច្រើនខ្ញុំជឿថាធុំមិនค่อยៗអាចមាន mobile យើងហើយ mobile យើងធំចឹងទៀតហោះកាន់តែអស់ចា គុំភ្លេចរងចាំទាំងអស់គ្នាខ្ញុំមកធ្វើវីដេអូនេះគឺបបិនហ្នឹងហើយជួបគ្នាជាមួយខ្ញុំដូចគ្នានៅថ្ងៃប្រគួតပြដាច់ព្រាត់ហ្នឹងផងដែរទស្សនាសេរីនៅ Apple Lu Sport អាចទៅទស្សនាផ្ទាល់បើសិនជារវល់អាចទស្សនាតាមរយៈការ Live នៅលើ Facebook ដែលខ្ញុំបានរៀបរាប់គុំភ្លេចជួបគ្នាថ្ងៃទី17ចាប់ពីម៉ោង9ឬក៏ម៉ោង10អីហ្នឹងយើងនឹងជួបគ្នាជាមួយនឹងការ Live បាទខ្ញុំក៏នៅទីនេះផងដែរឥឡូវមុននឹងបិទសុំនិយាយតិចចុះអញ្ចឹងការប្រកួតយើងមានរូបមន្តដូចជាយើងមានកីឡាករ6នាក់បន្ទាប់ពីប្រកួតលីកយើងជ្រើសមកមាន10អញ្ចឹងយើងយកតែ6ទេលេខ1និងលេខ2ឈោចាំនៅវគ្គបេកណ្ដាលប្រាច់ព្រាត់រួចជាស្រတ်ហើយបន្ទាប់មកលេខ3លេខ4លេខ5និងលេខ6ត្រូវប្រកួតគ្នាសិនបាទនៅ First Round មួយសិនអញ្ចឹងយើងបានចាប់ច្នៃរួចរាល់ហើយដែលឆាយសូវីឡាតំណាងឲ្យវិសាខានិងប៉ះជាមួយនឹង Modli praywen បន្ទាប់មកមួយទៀតនឹងគឺផានពិសិដ្ឋលេងឲ្យធីវីអាមីជាមួយនឹងភីរាភៈជាមួយនឹងអង្គរ타이거ចឹងក្រុមណាឆ្នះនឹងឡើងទៅជួបកីឡាករទីមវងរាវុតបាននៅវគ្គពាក់កណ្ដាលប្រាច់ព្រាត់សម្រាប់គូ A2 និង A3 គឺរវាងអង្គរ타이거ជាមួយនឹងធីវីអាមីចំណែកមួយគូទៀតនឹងគឺ A1 A4 គឺវិសាខាជាមួយនឹង praywen បាទសិនជាមួយគ្នាឆ្នះនឹងឡើងទៅជួបបឹងកែតៃអង្គរច័ន្ទនៅវគ្គពាក់កណ្ដាលប្រាច់ព្រាត់ដូចគ្នាហើយយើងនឹងប្រកួតរកជើងឯកនៅថ្ងៃនឹងតែម្ដងបាទ